បើចម្រើនបើញាតិញោមពុទ្ធបរិស័ទសប្បុរសស្រីទាំងក្នុងនិងក្រៅប្រទេសបងណាថ្ងៃនេះផងដែរត្រូវនៅថ្ងៃទី21ខែ12 2025មករួមជាមួយនឹងអឺកាលណាលោកម្ចាស់ខាងភ្នំពេញបើប្រជាបងស្រីដ៏ស្រស់ស្អាតបងណាបើបានពំនាំនៅគ្រឿងឧបភោគបរិភោគបើហ្នឹងហើយបានអឺ ទឹកដៀងបើគ្រឿងភោគបូកភោគមានមីមានបុកបើមានតាំងពីត្រីងៀតជាពិសេសគឺអឺអាយកូមអាយកូមនិងផែងបែង មានពិល មានពិល ណាគុណចាស់ អានឹងសំខាន់ណាស់ហ្មងណា សំខាន់អានឹងសំខាន់ជាងគេ បើ គុណចាស់ សំខាន់គេគឺ ដើម្បីក៏បានតាក់ទង បើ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 ហ្នឹងហើយយើងអាយកូមហើយនឹងផែងបែងហើយនឹងពិលហ្មងណា ណា បើកូនច្រើនបងជាបងស្រីសជាបងស្រីបើសជាបងស្រីដែលបានបើនៅភ្នំពេញដែរបងនៅមជ្ឈរិយាគឺសេចក្តីកំឡាញ់បាន ខ្ញុំអ្នកកំពុងមានជ័យដែរ អូ គុណចាស់ ទៀនទេមកណា ណា បើ គុណចាស់ ទៀន គាត់ ទេ នៅទៅវិញ បើកូនច្រើនបើនេះ អរគុណអរគុណ បើបើអញ្ចឹងក៏សូមជូនបើបងបងម្នាក់បងកងកូនណាសូមឲ្យបងជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនឈ្នះអស់មានសត្រូវបងណាបើបានសុខបានចម្រើនទាំងអស់គ្នាបងបងស្រីជាប់នេះមក ញាតិពេក នេះបងបងនេះនេះអឺ ទ្រង់ប្រលឹងជីសន្ធឹងលើវេហារួមមានសត្រា ជាមលុបត្រជ័យទូទាំងរដ្ឋា